បាទមេរៀនទី8តកតងជាមួយនឹងការអាប់ឡូតរូបភាពពីកុំព្យូទ័រយើងចុះក្នុង Canva អញ្ចឹងនៅពេលរៀងបើក Canva មកដំបូងយើងនឹងឃើញកន្លែងនេះដាក់ថា upload ហើយរូបរាងរបស់បងប្អូនបានឃើញនេះគឺជាការ update ថ្មីរបស់ Canva អញ្ចឹងវាអាចនឹងខុសពីវីដេអូមុនតិចណាអញ្ចឹងយើងអាចចូលមកកន្លែង upload នេះអូខេម្ដងថ្ងៃនេះយើងចុច choose file បាទនៅពេលដែលមកដល់កន្លែងហ្នឹងយើងទៅរក folder ណាដែលយើងផ្ទុករូបភាពណាបាទជាក់ស្ដែងខ្ញុំចូលទៅរក folder របស់ខ្ញុំមួយអូខេបាទអញ្ចឹងបើយើងចង់បានរូបភាពអីមួយយើងចុចលុញនឹងមកនេះបាទបន្ទាប់មកយើងមានពីរយើង edit មានន័យថាយើងកែសម្រួលរូបភាពហ្នឹងឬក៏យើងយកវាទៅ design តែម្ដងបើស្រាប់អញ្ចឹងយើងវាទៅ design មកយើងចុច use new design ហើយដាក់តំហំរបស់វាទៅបាទតំហំប៉ុណ្ណឹងបកតាមរបស់វាស្រាប់ឬក៏តំហំផ្សេងអញ្ចឹងណាបាទឥឧខ្ញុំយកតំហំតាមនឹងមកទៅខ្ញុំកូនជាឧទាហរណ៍ទេបាទអាហ្នឹងលែងថាយើង upload ពីខាងក្រៅមកនេះយើងចូលមកកន្លែងនេះឃើញទេបើករណីទី2យើងបង្កើត Canva ឥឡូវខ្ញុំចូលមកនេះខ្ញុំចូលទៅ home វិញយើងបង្កើតតំហំថ្មីអញ្ចឹងយើង custom sizeសម្រាប់ Canva ថ្មីវារៀងខុសពីមុនណាប៉ុន្តែឈ្មោះគឺដូចគ្នា custom size បង្កើតទំហំថ្មីអញ្ចឹងខ្ញុំយក2000x2000 pixel យើងចុច create new design មកអូខេម្ដងឡើយនេះយើងចុចមក upload មកហើយយើងចុច upload file ខ្លាញ់ហ្នឹងក៏យើងអាច upload ចេញពី computer មកបានដូចគ្នាបាទអូខេបន្ទាប់មកយើងចុចមក file ណាយើងចង់ uploadយើងរងចាំតិចឲ្យកន្លែងនេះដើរពេញនេះបាទអញ្ចឹងដើរពេញហើយអានេះវាបានចែកតាមប្រភេទវីដេអូឬក៏សលេងអញ្ចឹងណាបាទឥឡូវខ្ញុំអាប់ឡូតមកជារូបភាពអញ្ចឹងវាបានជារូបភាពមកហើយយើងធ្វើការបរិចប្រូមយើងទៅតាមការចំណានរបស់យើងអូចង់បានអីទៀតមកយើងចុចអាប់ឡូតមកបាទយើងចុចលើវាអញ្ចឹងនេះគឺជារបៀបក្នុងការ upload file ចេញពី computer មកចូល Canva បាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នាក្នុងវីដេអូក្រោយ